បាទនេះគឺជាវីដេអូ highlight ទាំងស្រុងរវាង ISI ដង្កោសាន់ជ័យជាមួយនឹងអង្គរ Tiger ដែលលទ្ធផលយើងឃើញថាបញ្ចប់នឹងគឺ4គ្រាប់កាត់ឡើងបាទនៅបាទទឹកដី ISI ដង្កោសាន់ជ័យបាទក្រុមទាំងពីរគឺសម្រុកគ្នាតាំងពីដើមវគ្គទី1តែម្ដងបាទធ្វើឲ្យលទ្ធផលគឺបាទចែកគ្នាម្នាក់មួយពិន្ទុបាទនៅក្នុងសប្តាហ៍នេះបាទមុនការប្រកួតចាប់ផ្ដើមក៏មានការស្វាគមន៍គ្នាក៏ដូចជាការគោរពភ្លេងជាតិនៃព្រះរាជាណាចក្រកម្ពុជាផងដែរឱកាសដំបូងពីការបាទបញ្ជូនបាល់របស់លីសូសៀកន្លែងនេះបាទมันមានតំបន់ប្រយុទ្ធនៅក្នុងការបន្ថែមបាទពីការកាត់បាល់របស់លីសូសៀល្អមែនទែនបាទលីសូសៀឱកាសកន្លែងនេះរបស់ ISI ដង្កោសញ្ជ័យ Zugo Akiba ទាត់ស្ដាំក៏ជួយបានបាទពីអ្នកចាំទីបាទគឺយីប៊ុនហេងបានយ៉ាងល្អការកាត់បាល់ចូលមកខាងក្នុងបាទពីតាការៈម៉ាស៊ូតានីបាទតែតបញ្ចូលទីរបស់ខូលីបាលីអាប់ដែលខាឌឺបញ្ចប់ទីបានល្អបាទឲ្យអង្គរ Tiger នាំមុខបាទ1-0ពីការតែតបញ្ចូលទីបាទក្រុមចាស់របស់ខ្លួនតែម្ដងបាទគឺខូលីបាលីអាប់ដែលខាឌឺបាទតែតស្អាតមែនទែនបាទខូលីបាលីអាប់ដែលខាឌឺបាទកន្លែងនេះបាទមួយក្បាលពេញតែម្ដងបាទគឺសឿនរិទ្ធវីរៈវឌ្ឍនាមិនអាចសង្គ្រោះបាននេះបានទេបញ្ចប់ការប្រកួតវគ្គទី1លទ្ធផលគឺក្រុមភ្ញៀវបាទអង្គរ Tiger នាំមុខ ISI ដង្កោសាន់ជ័យ1-0ចូលមកដល់វគ្គទី2ក្រុមទាំងពីរក៏មានឱកាសបាទច្រើនលើកច្រើនសារដូចគ្នាឱកាសកន្លែងនេះការលើកបាល់ចូលមកខាងក្នុងតែតបាទក៏រំលងរបល់ទីពីការតែរបស់បាទទាំមករាបាទតំមករាបាទតែតបាទមួយក្បាលក៏ហើរំលងរបល់ទីការតែតរបស់មេទូដាស៊ីវ៉ាក៏ជួយបានពីវីរៈវឌ្ឍនាសាជាថ្មីកន្លែងនេះបាទសចុងដៃក៏ជះបាល់ឡើងមកលើបាទក៏ឃ្លាផ្ដាច់បាទពីអ៊ូមរុសាមូរ៉ាការទាត់ស្ដាំបាទរបស់បាទជាចន្ទរាក៏ថែមបាទពីហៅសុកនេតបាញ់ល្អបាទទះជើងស្ដាំបញ្ចូលទីពីការទាត់ធ្លាក់មកបាទជះបាល់ទៅណាមិនឆ្ងាយពីជីប៊ុនហេងបាទការថែមពី50សុកនេតបាទរត់ស្របមកក៏លទ្ធផលស្មើគ្នា1-1នៅនាទីទី63ឱកាសក្រោយនេះការទាត់បាល់ស្អាតមែនទែនបាទ beautiful goal ពីការទាត់របស់ Rodriguez Joel Miguel អូហូយបាទមួយជើងស្អាតមួយជើងស្ដាំនេះបាទមុំ90ដឺក្រេបុកបង្គោលទីហើយក៏លក់ចូលតែម្ដងបាទជីមិនហេងមិនអាចសង្គ្រោះបាននេះបានទេការទាត់បញ្ចូលទីបានល្អរបស់ Rodriguez Joao Miguel បាទស្អាតមួយគ្រាប់នេះយើងមើលប្លង់កន្លែងនេះបាទស្អាតមែនទែនមួយគ្រាប់នេះ Zugo Akiba ឱកាសនៃការលើកបាល់ចូលមកខាងក្នុងថែមឆ្វេងក៏ជួយបានពីជីប៊ុនហេងទៀតបាទវិញទៅហើយ50ណេតវានឹងមានគ្រាប់បាល់ទី2កាត់ឡើងបាទប៉ុន្តែប៊ុនហេងបាទសំកាំងដៃមកក៏ទះបាល់ចេញមកវិញឱកាសកន្លែងនេះហើយស៊ូមីងហុងបញ្ជូនឲ្យច័ន្ទវិបុលដេវីតទះឆ្វេងបញ្ចប់ទីបានល្អមុំធំពីការទាត់បានយ៉ាងស្អាតពីកីឡាករបំរុងផ្លាស់ប្ដូរចូលនៅវគ្គទី2មីងហុងបញ្ជូនមកដេវីតទះឆ្វេងគ្មានសល់ទេមួយគ្រាប់នេះបាទយើងឃើញថាការសុទ្ធស្អាតមែនទែនរបស់ច័ន្ទវិបុលដេវីតធ្វើឲ្យក្របបាល់ស្មើគ្នាបាទ2-2ពីការទាត់បានយ៉ាងល្អលោកអញ្ញាកដាលលោកឆនបញ្ញាក៏ផ្លុំកញ្ចែបញ្ចប់ការប្រកួតទាំងស្រុងតែម្ដងក្រុមទាំងពីរក៏បានត្រឹមចែកគ្នាម្នាក់មួយពិន្ទុនៅក្នុងសប្តាហ៍ទី15នេះ។